ើយខ្ញុំបាទក៏សូមថ្លែងអំណរគុណម្ដងហើយម្ដងទៀតដែលវត្តមានរបស់អស់លោកលោកស្រីអ្នកនាងកញ្ញាបានចូលរួមបានផ្ដល់កិត្តិយសដល់ការងារក្រុមការងាររបស់ខ្ញុំដែលទើបតែនឹងបានធ្វើជាលើកដំបូងនៅក្នុងទីក្រុងមែលប៊នហើយខ្ញុំបាទក៏សូមគោរពខន្តីអភ័យទោសថានេះជាលើកទី1របស់ខ្ញុំបាទហើយដែលបានរៀបចំកម្មវិធីនៅទីក្រុងមែលប៊ននៃប្រទេសអូស្ត្រាលីនេះខ្ញុំបាទមិនដែលបានរៀបលើកកម្មវិធីឡើយបាទគឺខ្ញុំបាទធ្លាប់រៀបកម្មវិធីជាច្រើននៅក្នុងប្រទេសញូហ្សេឡង់ដើម្បីបន្តទៅនេះកុំឲ្យខាតពេលវេលាយូរខ្ញុំបាទសូមអញ្ជើញអស់លោកលោកស្រីអ្នកនាងកញ្ញាសូមសំឡេងស្វាគមន៍ដល់តារាកិត្តិយសរបស់យើងដែលអញ្ជើញមកពីប្រទេសបារាំងបាទគឺអ្នកនាងតាំងស្រីពេជ្រលោកសមុទ្រស៊ីថនបាទសូមសំឡេងស្វាគមន៍បាទបាទសូមជម្រាបសួរបាទជាបឋមខ្ញុំបាទសូមជម្រាបសួរដល់អស់លោកលោកស្រីពុកម៉ែមិត្តភក្តិបងប្អូនទាំងអស់ដែលបានអញ្ជើញមកនៅក្នុងរាត្រីស្រមល់សនេះដែរហើយយើងខ្ញុំទាំងពីរអ្នកមានអារម្មណ៍រំភើបសប្បាយរីករាយណាស់ដែលបានបងប្អូនបង្កើតកម្មវិធីនេះឡើងហើយរំភើបមែនតើនេះគឺជាលើកទី1របស់ខ្ញុំហើយនឹងស្រីពេជ្រដែលបានអញ្ជើញមកទីក្រុងមែលប៊ននៅអូស្ត្រាលីនេះហើយបើសិនជាមានការខុសឆ្គងត្រូវណាក៏សូមខន្តីអភ័យទោសផងដែរហើយអរគុណច្រើនមែនទែនដល់មិត្តភក្តិបងប្អូនទាំងអស់ដែលខាងអ្នកនាងស្រីពេជ្របានអញ្ជើញមកច្រើនណាស់ថ្ងៃនេះហើយខ្ញុំដូចជាមិនសូវមានប្រមាណអរគុណមែនទែនហើយបើសិនជាមានការខុសឆ្គងត្រូវណាក៏សូមអភ័យទោសផងដែរនឹងខិតខំសម្ដែងឲ្យអស់ពីលទ្ធភាពដើម្បីឲ្យពុកម៉ែបងប្អូនរួមកំសាន្តនៅក្នុងរាត្រីនេះបាទសូមអរគុណចា៎នាងខ្ញុំក៏សូមអរគុណដល់ភ្ញៀវកិត្តិយសទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃមកចូលរួមនៅក្នុងរាត្រីនេះចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ព្រមទាំងបងស្រីបងប្រុសលោកពូលោកមីលោកមីងចាអ្នកមីងទាំងអស់គ្នាដែលបានមកចូលរួមចាគ្រប់គ្រងនៅក្នុងសិល្បៈខ្មែរចាហើយបងបងតាមបណ្ដាញ Facebook ក៏គាត់អញ្ជើញមកច្រើនចានាងខ្ញុំមានសេចក្តីត្រេកអរជាខ្លាំងហើយក៏សូមថ្លែងអំណរគុណគឺថាគ្មានអ្វីប្រៀបបានទេចាព្រោះឃើញថាបងប្អូនខ្ញុំមិនសង្ឃឹមថាបានបងប្អូនមកច្រើនដល់ប៉ុណ្ណឹងផងល្ងាចនឹងចាអញ្ចឹងសូមរីករាយជាមួយនឹងនាងខ្ញុំដូចតទៅបាទសូមរីករាយជាមួយខ្ញុំបាទតាមរយៈបទអធិសវណ្ណច័ន្ទកេសរបាទសូមអរគុណក្រោយគង់ប្តីណាក៏លា
មតាមហើយណាពីស្រីបងបរាជ័យហើយស្នេហាបងសុំចិនចាំតាមជីវាមេតាចេញមកណាប្រលឹងបាទហើយសូមអោយពុកម៉ែបងប្អូនពិសាភោជនាហើយបានឆ្ងាញ់ទាំងអស់គ្នាសុខភាពល្អរកស៊ីមានបានទាំងអស់គ្នាបាទសប្បាយមែនទែនក្នុងនាមរូបខ្ញុំជាកូនកសិករចុងកាត់មាត់ញោកនៅឆ្ងាយណាស់ខ្ញុំអ្នកខេត្តកំពង់ចាមនៅស្រុកស្រែឆ្ងាយមែនទែនហើយថ្ងៃនេះបានបងសំណាងនិងបងប្អូនជាច្រើនក្រុមតន្ត្រីកបានបង្កើតកម្មវិធីនេះដល់យើងខ្ញុំពិតជាមានអារម្មណ៍រំភើបសប្បាយរីករាយណាស់ហើយបើសិនជាមានការខុសឆ្គងត្រង់ណាក៏សូមអភ័យទោសផងដែរហើយនឹងខិតខំឲ្យសម្ដែងអស់ពីលទ្ធភាពផងដែរបាទសូមអរគុណបាទ